សំណោចមានប្រយោជន៍ជាច្រើនអនេកចំពោះសុខភាពបើចុះធ្វើជាបញ្ជីឈ្មោះនោះវានឹងវែងអន្លាយតែម្ដងសំណោចភាពកំ pl ាញរីករាយអាចកាត់បន្ថយអារម្មណ៍នៃការឈឺចុកចាប់ពង្រឹងប្រព័ន្ធការពារខ្លួនធម្មពលសម្រួលទូនាទីរបស់វិញ្ញាណឲ្យឆាប់ចេះឆាប់ដឹងសំណោចអាចការពារគ្រោះកើតជំងឺសរសៃឈាមនិងនាំឲ្យមានអារម្មណ៍ភ្លឺថ្លាបណ្ដេញភាពស្មុគស្មាញកាត់បន្ថយអារម្មណ៍មួម៉ង stress និងជំងឺធ្លាក់ទឹកចិត្តបានលក្ខណៈនេះមិនភ្លេចទេតួនាទីនៃការសើចនៅក្នុងសង្គមអារម្មណ៍និងភាពរីករាយនឹងធ្វើឲ្យយើងមានទំនាក់ទំនងល្អជាមួយនឹងមនុស្សផ្សេងទៀតនៅក្នុងការរស់នៅប្រចាំថ្ងៃអ្នកវិទ្យាសាស្ត្រជាច្រើនដែលបានផ្ដោតការសិក្សាសំណោចទៅលើការព្យាបាលជំងឺបានប្រកាសថាប្រសិនបើគេចេះប្រើសំណោចការសើចអាចជាជំនួយដ៏ប្រសិទ្ធមួយនៅក្នុងការព្យាបាលពីព្រោះម្យ៉ាងសំណោចអាចបន្ធូរអារម្មណ៍ដែលនេះគឺជាវិធីសាស្ត្រមួយប្រហាក់ប្រហែលទៅនឹងការធ្វើលំហាត់ផ្លូវដង្ហើមនៃការធ្វើយូហ្គាម្យ៉ាងមួយទៀតសំណោចមានតួនាទីសំខាន់ក្នុងការរក្សាលំនឹងរបស់អារម្មណ៍សូមចងចាំថាខួរក្បាលមនុស្សត្រូវការសំណោចជារឿយៗយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិត Daniel Siboni គ្រូពេទ្យឯកទេសផ្នែកចិត្តសាស្ត្រនិងជាអ្នកនិពន្ធសៀវភៅ L'essence du rire Absolument. D'ailleurs, on en parlera tout à l'heure. Vous savez ជាការពិតណាស់ដែលថាសំណោចនាំមកនូវសុខភាពល្អក្រុមអ្នកឯកទេសផ្នែកសំណើចកំ pl ែងបានធ្វើការពិសោធន៍ដោយផ្ទាល់នៅក្នុងចំណោមអ្នកចូលចិត្តកំ pl ែងសើចសប្បាយឃើញថាសំណោចធ្វើឲ្យអរម៉ូននិងអង់ដូហ្វីនរបស់មនុស្សមានលក្ខណៈប្រសើរការគិតសុញមិនចេះសើចរីករាយហើយចេះតែសើចសប្បាយតែខាងសបកក្រៅមិនផុសចេញពីបេះដូងគឺពិតជាគួរឲ្យសោកស្ដាយណាស់ Et si la pensée ne rit pas, s'il y a que le corps qui rit, c'est dommage. ក៏ប៉ុន្តែសួរថាតើសំណោចដូចគ្នាដែរឬទេយើងស្ដាប់ប្រសាសន៍លោកវិជ្ជបណ្ឌិតជាបន្តទៀត Vous savez, moi je dirais que les gens ne rient pas de la même chose. សំណោចប្រែប្រួលទៅតាមវប្បធម៌សង្គមនិងខុសគ្នាពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ក៏ប៉ុន្តែការញញឹមនិងការសើចគឺជាកាយវិការរបស់មនុស្សទូទៅមិនថាជាតិណាសាសនាក្រឬមាននោះទេវាគឺជាញាណសកលទោះបីជាគេមិនចេះនិយាយភាសាដូចគ្នាក៏ដោយក៏គេអាចយល់គ្នាបានដែរសំណោចគឺជាកាយវិការជាសកម្មភាពមនុស្សដែលផុសចេញដោយឯងនិងមានទំនាក់ទំនងជាមួយនឹងអារម្មណ៍ពីរការបញ្ចេញនូវអារម្មណ៍រីករាយជាការគេចចេញពីអារម្មណ៍ធុញថប់បារម្ភឬក៏ការប៉ះទង្គិចលក្ខណៈនៅក្នុងសហគមន៍ខ្លះសំណោចគឺជាការគ្រប់គ្រងនិងជាការផ្ទុះឡើងជំនួសការទះដៃអបអរសាទរឬសរសើរនរណាម្នាក់សើចក៏ជាការចំអកឲ្យខ្លួនឯងការចំអកឲ្យខ្លួនឯងនេះវារឹតតែងាយធ្វើទៅទៀតប្រសិនបើមានមនុស្សម្នាក់ផ្សេងទៀតនៅចំពោះមុខយើងពីព្រោះនេះគឺជាការចំអកឲ្យខ្លួនឯងតាមរយៈការចំអកឲ្យមនុស្សម្នាក់ទៀតទាំងនេះគឺដើម្បីជម្រាបជូនអស់លោកនាងថាការសើចគឺជាចំណងនៃភាពរីករាយភាពសុខសាន្តរបស់មនុស្សប្រសិនបើកំពុងតែមានទុក្ខព្រួយហើយគ្រប់គ្នាទាំងអស់នៅលើពិភពលោកបើគេផ្ទុះសំណោចឡើងបានន័យថាជាសញ្ញានៃភាពប្រសើរហើយ On est bien sur toute la terre qui est ronde, c'est le même problème qui court. Comment, quand on n'est plus très bien, comment être un peu mieux? អ្នកឯកទេសខាងសំណោចបានអះអាងថាសំណោចគឺជាចំណងដែលមិនអាចផ្ដាច់បានពីសុខភាពសំណោចគឺជាអ្នករក្សាលំនឹងរបស់មនុស្សទូទៅក៏ប៉ុន្តែនិន្នាការនៃសំណោចតែងតែថយចុះទៅតាមវ័យតើនេះមកពីមូលហេតុអ្វីមនុស្សចាស់ទៅភ្លេចសើចឬយ៉ាងណា C'est-à-dire qu'en vieillissant, vous savez, dans les sociétés occidentales, ពិបាកកំណត់ណាស់បញ្ហានេះពីព្រោះថានៅក្នុងសង្គមបារាំងឬក៏សង្គមនៃប្រទេសជឿនលឿនមនុស្សចាស់ច្រើនរស់នៅដាច់ដោយឡែកតែឯងឯកាការសោយសប្បាយត្រូវការមានមនុស្សច្រើននៅជុំចិត្តឬក៏យ៉ាងហោចណាស់ត្រូវមានមនុស្ស2នាក់គ្រាន់នឹងបានឆ្លើយឆ្លងគ្នាទើបអាចមានការផ្ទុះសំណោចឡើងបានម្យ៉ាងវិញទៀតអ្នកខ្លះមិនត្រូវការលេងសើចអ្វីទេពីព្រោះវាអាចប៉ះពាល់ដល់ការងារគេវាយតម្លៃថាជាមនុស្សមិនសូវមើងម៉ាត់ឡាជាពិសេសនៅតាមទីក្រុងធំៗនៅតាមប្រទេសដែលមានការងារចង្អៀតជាក់ស្ដែងនៅប្រទេសជប៉ុនគេត្រូវបង្ខំចិត្តបង្កើតមុខវិជ្ជាសើចក្នុងវិញ្ញាសាប្រឡងបាក់ឌុបពួកគេត្រូវរៀនសើចរៀនពីរបៀបរបបនៃសំណោចនៃការសើចញញឹមឡើងវិញគួរឲ្យហួសចិត្តទេថ្មីនេះអ្នកស្រាវជ្រាវជនជាតិអាមេរិកទើបបានចេញផ្សាយលទ្ធផលនៃការសិក្សារបស់គាត់ថាសំណោចមានប្រសិទ្ធភាពដូចជាប្រភេទគ្រឿងញៀនម្យ៉ាង
លោកហ៊ានសន្និដ្ឋានបែបនេះដោយសំអានទៅលើការថតខួរក្បាលតាមប្រព័ន្ធម៉ាញេទិក EEM បានបង្ហាញថាបើមនុស្សសើចឬជួបនឹងភាពកំប្លុកកំប្លែងនោះខួរក្បាលផ្នែកខាងឆ្វេងដែលជាប្រព័ន្ធប្រសាទនៃអារម្មណ៍រីករាយនឹងមានសកម្មភាពភ្លាមប្រព័ន្ធប្រសាទផ្នែកខាងឆ្វេងនេះមានសកម្មភាពគឺវានឹងទៅបើកផ្លូវដល់សារធាតុម្យ៉ាងនៃប្រព័ន្ធប្រសាទដើម្បីជួយសម្រួលសម្ពាធឈាមពេលនេះអ្នកស្រាវជ្រាវវិទ្យាសាស្ត្រទំនងជានឹងកំពុងតែគិតរកពីរបបកំហើញថ្មីដើម្បីប្រឆាំងនឹងជំងឺធ្លាក់ទឹកចិត្តផងនៅតាមប្រទេសជឿនលឿនមានជាអាចនៅប្រទេសបារាំងការសោចត្រូវបានគេចាត់ទុកថាជាថ្នាំម្យ៉ាងប្រឆាំងនឹងជំងឺផ្លូវចិត្តឬក៏ជំងឺខូចទឹកចិត្តការកំប្លុកកំប្លែងគឺជាជំនួយដ៏សំខាន់មួយក្នុងការព្យាបាលជំងឺជាពិសេសនៅក្នុងមន្ទីរពេទ្យកុមារឧទាហរណ៍ជាក់ស្ដែងនៅចំពោះមុខកុមារម្នាក់ដែលកំពុងតែយំព្រោះខ្លាចម្ជុលបើមានអ្នកកំប្លែងណាម្នាក់មកធ្លុកនៅចំពោះមុខកុមារនោះភ្លាមនោះកុមារនឹងភ្លេចឈឺនិងទទួលបានការព្យាបាលដោយសម្រួលដូច្នេះសូមចងចាំថាបើមានឱកាសគួរតែសើចរីករាយឲ្យថ្លាបេះដូងគង់រំចាំតតែមានរោគគាបជាតិហើយ